បាទសូមថាកាលយកទឹកសុតឡើងលើវេទិកាជួយជឿជឿទាំងអស់គ្នាផងពួកឯងនេះគាត់ surprise ធ្វើស៊ីមុនថ្ងៃហ្មងហើយហើយស្អែកថ្ងៃខួបកណ្ដាលខ្ញុំហ៎ប៉ុន្តែគាត់ surprise ឡើងភ័យហ្មងតែឡើងញ័រហ៎មិនមែនមិនជុំមានសង្សារតែស្នេហាធ្វើឲ្យខ្ញុំចាច់ចោលស្រលាញ់គ្នាធ្វើអ្វីបើមិនតែខ្វល់ទុកខ្ញុំចោលឲ្យនៅឯងកាលនំបងដូចជាខ្វល់ខ្លាំងណាស់ក្រោយក៏ផ្លាស់ផ្លែងខ្លួនធម្មតាស្គនស្គួននំតិចដូចមិនខឹងខោជីវ៉ាខ្ញុំជិះសាគ្រប់ពេលគេសុំជាទាំងអស់គ្នានៅម្នាក់ឯងក៏បាន
គ្មានបញ្ហាទោះគ្មានសង្សារក៏រួចសប្បាយចិត្តក៏ជាគេមានសង្សារដែលមកជាយោចិត្តគេមិនកឹងពីយើងក៏មិនត្រូវនៅវាឲ្យក៏បានអត់ទេ។ ហើយអានឡើងទេ។